ឈូករ័ត្នជាប្រភេទផ្កាដែលមានសម្រស់ស្រស់ស្អាតនិងមានអត្ថប្រយោជន៍ជាច្រើនដែលមនុស្សភាគច្រើនមិនបានដឹងហើយជាទូទៅគេឃើញមានការដាំផ្កាឈូករ័ត្នជាចំការធំៗដើម្បីធ្វើជាតំបន់ទេសចរតែម្ដងស្ថិតនៅក្នុងស្រុកបន្ទាយស្រីខេត្តសៀមរាបពលគឺនៅជើងភ្នំកូលែនចំការផ្កាឈូករ័ត្នកំពុងរីកស្គុះស្គាយលើផ្ទៃដី2ហិកតាគឺស្ថិតនៅក្នុងបរិវេណនៃមជ្ឈមណ្ឌលស្រែជ្រាវនិងអភិរក្សកេសរកូលសុកអានភ្នំកូលែនលោកជំទាវច័ន្ទសុមាលីអនុរដ្ឋលេខាធិការក្រសួងបរិស្ថានទទួលបន្ទុកលើមជ្ឈមណ្ឌលស្រែជ្រាវនិងអភិរក្សសុកអានភ្នំកូលែនបានឲ្យដឹងថាផ្កាឈូករ័ត្ននេះមិនត្រឹមតែជាដាំដើម្បីលម្អនោះទេប៉ុន្តែវាមានអត្ថប្រយោជន៍ផ្សេងទៀតទៅដល់មជ្ឈមណ្ឌលនិងដល់ប្រជាជនដែលរស់នៅជុំវិញតំបន់នេះលោកជំទាវច័ន្ទសុមាលីបន្តថាសារៈសំខាន់ទី1ដែលយើងអាចដឹងស្ទើរតែគ្រប់គ្នានោះគឺភាពស្រស់ស្អាតនៃទីនេះមានផ្កាធំៗដែលអាចទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យពួកគេបានរំសាយអារម្មណ៍នៅពេលធ្វើដំណើរឡើងទៅរមណីយដ្ឋានភ្នំកូលែនទី2ការឈូករ័ត្នបានផ្ដល់នៅលំអងផ្កាជាច្រើនក្រន្ធទេផ្កាមួយដងមានលំអងជាច្រើនដែលវាទាក់ទាញសត្វខ្មុំដែលជាភ្នាក់ងារនាំលំអងផ្កាបើសិនជាអត់ពួកសត្វល្អិតនេះទេយើងប្រហែលជាពិបាករកផ្លែឈើញ៉ាំម្យ៉ាងទៀតប្រទេសយើងពឹងផ្អែកលើវិស័យកសិកម្មខ្លាំងដូច្នេះបើសិនជាអត់សត្វល្អិតនេះយើងនឹងលំបាកនិងសារៈសំខាន់ទី3គឺទៅលើក្របរបស់ផ្កាឈូករ័ត្នវាមានវីតាមីននិងប្រូតេអ៊ីនខ្ពស់ថែមទាំងអាចព្យាបាលជំងឺបានទៀតផងហើយតេតិននិងចំណុចនេះអាយដំរដ្ឋមន្ត្រីក្រសួងបរិស្ថានក៏ធ្លាប់បានលើកទឹកចិត្តឲ្យប្រជាជនដាំផ្កាឈូករ័ត្ននៅតាមផ្ទះដើម្បីបានទាំងតាំងលម្អនិងបានទាំងក្របដើម្បីបរិភោគផងដែរ